ឆែក page លោកបាន invite ខ្ញុំឆែកព្រឹកមិញបានពីរដែរមើលងាយទៅឆែកមើល page បាទជំរាបសួរសួស្តីបងប្អូនអរគ្នាអញ្ចឹងតើតិនជាមួយនឹង MMO ជំនាន់3របស់ Admin Tech បច្ចុប្បន្ននេះគឺយើងមានសិស្សចំនួនខ្ទង់300នាក់ជាងណាអឺនេះគឺជាក្រុមដែលសិស្សគាត់រៀនជាមួយនឹង Admin Tech សម្រាប់ជំនាន់3នេះគឺអាចនិយាយបានថាជាអឺវគ្គសម្រាប់ Facebook និង TikTok ណាហើយក្រុមនេះគឺសម្រាប់តែ TikTok ទេហើយក្រុមមួយនេះគឺសម្រាប់តែ Facebook មួយមុខទេអញ្ចឹងណា Admin Tech បច្ចុប្បន្នគឺយើងមានបាទ3ជម្រើសបងប្អូនគាត់ចង់រៀនទាំង Facebook ទាំង TikTok ចង់រៀនតែ TikTok មួយមុខចង់រៀនតែ Facebook មួយមុខបាទយើងមានទាំងអស់ណាហើយនេះគឺជាលទ្ធផលខ្លះៗនេះក្រុម VIP Q&A របស់សិស្ស Admin Tech ណាខ្ញុំចូលមើលតែម្ដងបងប្អូនណាខ្លះដែលគាត់និយាយថាអត់តមាន invite បាទនេះសិស្ស Admin Tech ណាជាមួយខ្ញុំបើកសេរីស្ដាប់ បងប្អូនឆែក page លោកបាន invite ខ្ញុំឆែកព្រឹកមិញបានពីរដែរមើលងាយទៅឆែកមើល page ផ្សេងជាងនោះវា OK អញ្ចឹងគាត់ទទួលបានការ invite ឲ្យរកលុយពីមុខងារថ្មីគឺ content monetization ណាបានពីរ page អញ្ចឹងមកមើលមកខាងក្រោមនេះអានេះគឺសកម្មភាពក្នុងថ្ងៃហ្នឹងបងប្អូនបាទខាងក្រោមនេះគាត់បញ្ជាក់ថាបានមួយនឹងគេដែរហើយអញ្ចឹងគាត់បានទទួលការ invite ពីមុខងារ content monetization ដូចគ្នាដែរណាសូមបញ្ជាក់ថាក្រុម Admin Tech គឺ Admin Tech គឺយើងតបជាប់រហូតបាទនេះបាទសលេងរបស់ខ្ញុំណានេះនេះបាទនេះគឺពណ៌បៃតងនេះគឺរបស់ខ្ញុំហើយអញ្ចឹងបើបងមានក្រុមជាមួយ Admin Tech គឺយើងមានក្រុមច្រើនសម្រាប់ការធ្វើហើយសូមបញ្ជាក់ថាមានគេ chat មកច្រើនណាស់បងប្អូនអរគ្នាអើយ chat មកច្រើនណាស់សូមបញ្ជាក់ថាពេលខ្លះខ្ញុំតបអត់ទាន់ទេអ្នកគ្នាបាទមានច្រើនណាស់ចឹងបងប្អូនដែលគាត់ធ្លាប់ chat មកខ្ញុំគាត់ដឹងហើយគឺបាទពេលខ្លះខ្ញុំតបយឺតតបអីចឹងណាហើយមិនបាច់ឆ្ងល់ទេព្រោះអ្នក chat មកខ្ញុំគឺមានច្រើនបងប្អូនគ្នា។